នារសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2019នេះឯកឧត្តមម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានជួបសម្រេចសម្ណាលនិងជំរុញលើកទឹកចិត្តដល់ក្មួយក្មួយសិស្សានុសិស្សដែលប្រឡងជាប់សញ្ញាបត្រទុតិយភូមិឆ្នាំ2019ដែលទទួលបាននិទ្ទេសអាចំនួន7រូបដោយមានការអញ្ជើញចូលរួមពីលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកគ្រូអ្នកគ្រូអាណាព្យាបាលនិងមាតាបិតាសិស្សក្នុងបន្ទប់ការិយាល័យឯកឧត្តមផ្ទាល់នៅសាលាខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់សូមកោតសរសើរដល់ក្មួយក្មួយដែលជាសិស្សពូកែទាំងអស់ដែលកន្លងមកបានយកចិត្តទុកដាក់ក្នុងការខិតខំរៀនសូត្របានល្អរហូតទទួលបាននិទ្ទេសអាក្នុងការប្រឡងសញ្ញាបត្រទុតិយភូមិឆ្នាំ2019នេះជាមោទនភាពនិងជាមុខមាត់សម្រាប់ខេត្តពោធិ៍សាត់យើងផងដែរឯកឧត្តមមានប្រសាសន៍ទៀតថាក្រោយពីទទួលបានលទ្ធផលនេះក្នុងឱកាសដែលក្មួយក្មួយទៅបន្តការសិក្សានៅរាជធានីភ្នំពេញត្រូវខិតខំប្រឹងប្រែងចាប់យកនៅជំនាញបច្ចេកទេសណាមួយច្បាស់លាស់ដែលក្មួយក្មួយស្រឡាញ់ពេញចិត្តកត្តាដែលសំខាន់ក្មួយក្មួយត្រូវតែប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្រៀបយកចំណេះដឹងចំណេះធ្វើនិងប្រកាន់ភ្ជាប់នៅឥរិយាបថថ្លៃថ្នូរតស៊ូអំណត់ព្យាយាមដើម្បីសម្រេចបាននូវក្តីស្រមៃរបស់ខ្លួននាពេលអនាគតនិងក្លាយខ្លួនទៅជាថ្នាក់ដឹកនាំមន្ត្រីគំរូល្អដើម្បីចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិយើងទាំងមូលកន្លងមកឯកឧត្តមតែងតែមានប្រសាសន៍ថាក្មួយក្មួយត្រូវធ្វើជាគ្រាប់ពេជ្រនៅលើជើងពានមាសកុំធ្វើជាគ្រាប់គ្រួសនៅលើជើងពានមាសឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះលោកគ្រូអ្នកគ្រូនិងមាតាបិតាសិស្សដែលតែងតែចូលរួមចំណាយផ្គត់ផ្គង់ណែនាំជំរុញលើកទឹកចិត្តអប់រំបំពាក់បំប៉នបណ្ដុះបណ្ដាលធនធានមនុស្សបង្ហាត់បង្ហាញក្មួយក្មួយទាំងអស់គ្នារហូតទទួលបានជោគជ័យជាសក្ខីភាពនេះពេលនេះឯកឧត្តមសូមឲ្យថ្នាក់ដឹកនាំមន្ទីរអប់រំខេត្តត្រូវយកចិត្តទុកដាក់សម្រិតសម្រាំងគុណភាពលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងមានការលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនៅទូទាំងខេត្តឲ្យមានការប្រឡងប្រណាំងគ្នាយកស្នាដៃក្នុងការបង្រៀននិងសិក្សារៀនសូត្ររបស់សិស្សជាពិសេសត្រូវរៀបចំឲ្យមានសាលាគំរូងាយស្រួលក្នុងការគ្រប់គ្រងសិស្សពូកែក្នុងឱកាសនោះឯកឧត្តមអភិបាលខេត្តក៏បានប្រគល់ជូនសិស្សានុសិស្សដែលជាប់នីតិអាចំនួន7រូបម្នាក់ៗទទួលបានកុំព្យូទ័រយួរដៃចំនួន1គ្រឿងនិងថវិកា30ម៉ឺនរៀលលោកគ្រូអ្នកគ្រូ12នាក់ម្នាក់ៗទទួលបានថវិកា50ម៉ឺនរៀលដោយឡែកអាណាព្យាបាលសិស្ស14នាក់ម្នាក់ៗទទួលបានសរុង3និងថវិកា5ម៉ឺនរៀលផងដែរ